កៃដេកមិននាំមកជួយទស្សនាដោយបាទដឹកទីទៅកំបាកាសូវស៊ីមានជាស្គម 100% តែអ្នកជំនាញចំណូលផ្អែមក៏អាចពឹងកម្លាំងបានអូយមើលចាស់មកចាក់សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំមកបត់ទៅមកចាក់សត្រីចាំមានសក្តីសក្តីមកចាក់សត្រីប្រើគ្រីមឌីអអាចឲ្យអ្នកផ្សេងទៅបានទេចាំថ្ងៃក្រោយខ្ញុំនឹងជូនភ្ញៀវអត់អីទេខ្ញុំអាចចាំភារាបានភារាសម្រាប់បាត់ហត់សំតាខ្ញុំចង់ទៅជាមួយភារាព្រោះថាខ្ញុំចូលចិត្តអ្នកមគ្គទេល្អដូចជាភារាអញ្ចឹងលើកពីនឹងទៅទៀតណាមិនចាំបាច់លាក់ឈ្មោះនឹងបងទេបងមិនក៏បងនៅតែគិតបែបនេះមកដឹងទេថាប្រហែលថ្ងៃនេះអត់ពិបាកចិត្តណាថាម៉េចពិបាកចិត្តណាស់ពិបាកចិត្តណាស់មែនទេពិបាកចិត្តនឹងដើរលេងជាមួយអ្នកជប៉ុននោះហេដើរលេងគ្រប់ទីកន្លែងហេមិនក៏បងដឹងមានអីទៅពិបាកគ្រាន់តែប៉ុណ្ណឹងយ៉ាមិនខ្លាចបងដឹងហេបងដឹងលើកពីនឹងទៅទៀតបងដឹងថាអូនទៅជាមួយគេតែ2នាក់ទៀតផងអូនអង្គបានធ្វើអ្វីខ្លះហើយឬនៅកុំនិយាយអញ្ចឹងបាក់បងមានកំណត់មើលងាយអូនទេបាក់មិនបាច់ស្រឡាញ់អូនទៀតទេអរគុណណាស់អរគុណហើយដែលអូនបានបញ្ជាក់ចិត្តពិតឲ្យបងបានដឹងអូនទើបតែស្គាល់គេបាន2-3ថ្ងៃសោះអូនហ៊ានដល់ថ្នាក់និយាយបែបនេះដាក់បងផងហេហើយបង្កប់ឲ្យបងឈប់ស្រឡាញ់អូនបងយល់ច្បាស់ហើយនៅពេលនេះបងមិននេះវាមិនដល់បងកាត់ទេឡើងចេះចាបាក់បងគិតថាអូនមិនល្អបងសូមអូននេះបងចាំបានអីសូមអីអូសូមអីអូបានហើយអូនបងចង់អើអ្នកឯងឈប់ធ្វើមគ្គទេសន៍
និយាយលេងចេញហើយឬមួយក៏ស្ដាយស្ដាយដែរអូនឯងមិនបានទៅជួបជាមួយនឹងអាជប៉ុនម្នាក់នោះយ៉ាងម៉េចហ៎ពិបាកសម្រាប់ចិត្តមែនទេអូហូដល់ថ្នាក់យំទៀតហើយមិននឹងថាអូនឯងយំដើម្បីបងឬមួយក៏យំដើម្បីអាជប៉ុនម្នាក់នោះទេសម្រាប់អូនបានជីវិតអូនបងអាចសម្រាប់បានតែបងកុំសម្រាប់ចិត្តស្នេហ៍អូនតែមានចំពោះបងអីបងមិនបានសម្រាប់អូនឯងណាបងគ្រាន់តែមិនចង់ឲ្យអូនឯងធ្វើជាមគ្គទេសទៀតបងសម្រាប់ការងារជាការជាការងារដែលអូនស្រឡាញ់តាំងពីសូមអូនឈប់ធ្វើជាមគ្គទេសទៀតទៅព្រោះបងប្រច័ណ្ឌបងទ្រាំមិនបានទេនៅពេលដែលឃើញអូនឯងទៅធ្វើជាមគ្គទេសជាមួយនឹងភ្ញៀវទាំងអស់នោះហេតុអីក៏បងស្អប់គេហេតុអីក៏បងមិនចូលស្ថានភាពជាគេក្រែងក្តីស្នេហាមួយនេះផ្ដាំចិត្តពីការធ្វើជាមគ្គទេសរបស់អូនមែនទេអូននិយាយត្រឹមណាជួបអាមគ្គទេសអាជីពរបស់អូននេះវាធ្វើឲ្យស្នេហារបស់យើងបែកបាក់ប្រេះស្រាំអូននៅតែរសារវាទៀតមែនទេអូនគិតមើលទៅគេគិតមើលទៅឥឡូវនេះអូនសម្រេចមើលទៅរវាងបងហើយនឹងអាជីពរបស់អូននោះអូនយកមួយណាសម្រេចទៅភារាហេតុអីបានជូនមានអ្នកម្ល៉េះភារាហាបបងអូនត្រូវចិត្តទាំងពីរអូនត្រូវចិត្តទាំងពីរតែបបងអូនត្រូវចិត្តតែអូនសឹកទៅបាត់ថ្នាក់នឹងខំធ្វើដល់ថ្នាក់នឹងផងឯងឈីរ៉ាលោកកៃដេកមិនបានហើយ